លទ្ធភាពប្រើអ៊ីនធឺណិតល្បឿនលឿនជារឿងធម្មតាតែពលរដ្ឋរាប់លាននាក់នៅជនបទនិងសហគមន៍ខ្វះខាតមិនមានវាទេដើម្បីជួយបន្ថយគម្លាតខាង Digital នេះប្រធានាធិបតីអាមេរិកលោក Joe Biden បានតាំងចិត្តនៅពេលថ្មីៗនេះផ្ដល់ប្រាក់ជាង$40,000 លានដែលជាផ្នែកមួយនៃផែនការដើម្បីភ្ជាប់ផ្ទះសម្បែងនិងអាជីវកម្មខ្នាតតូច8.5 លាននៅអាមេរិកទៅអ៊ីនធឺណិតល្បឿនលឿនឲ្យបានត្រឹមឆ្នាំ2030លោក Biden ថ្លែងថា It's the biggest investment in high-speed internet ever. វាជាការវិនិយោគលើប្រព័ន្ធអ៊ីនធឺណិតល្បឿនលឿនដ៏ធំបំផុតព្រោះដើម្បីឲ្យសេដ្ឋកិច្ចសប្តាហ៍ថ្ងៃដំណើរការសម្រាប់មនុស្សគ្រប់រូបសេវាអ៊ីនធឺណិតសំខាន់ដូចអគ្គិសនីឬទឹកឬសេវាសំខាន់ផ្សេងទៀតដែរកម្មវិធីភ្ជាប់អ៊ីនធឺណិតដែលមានតម្លៃថោកឬ ACP បានចាប់ផ្ដើមក្នុងឆ្នាំ2021បានផ្ដល់ឲ្យក្រុមគ្រួសារដែលអាចទទួលបានរហូតដល់$30ក្នុងមួយខែឬរហូតដល់$75មួយខែសម្រាប់តំបន់កុលសម្ព័ន្ធជនជាតិដើមដើម្បីទូទាត់វិក័យប័ត្រអ៊ីនធឺណិតនិងការបញ្ចុះតម្លៃមួយដងរហូតដល់$100លើការប្រើកុំព្យូទ័រយួរដៃកុំព្យូទ័រលើតុឬ tablet រដ្ឋាភិបាលកំពុងធ្វើការជាមួយអង្គការសហគមន៍ជាង300នៅទូទាំងប្រទេសជាពិសេសក្នុងសហគមន៍ជនបទដើម្បីជួយឲ្យពួកគេទទួលបានអ៊ីនធឺណិតនេះអ្នកស្រី Kim Keenan ប្រធានគោលនយោបាយនៃវិទ្យាស្ថាន Digital Progress គោលដៅរបស់យើងគឺធ្វើឲ្យប្រកាសថាពលរដ្ឋយល់ពីគោលនយោបាយនេះយល់ថាគោលនយោបាយនេះមានដំណើរការផ្ដល់ឲ្យពលរដ្ឋនៅឱកាសដោយមិនចាំបាច់ជ្រើសរើសរវាងអាហារនិងអ៊ីនធឺណិតមានផលប៉ះពាល់ខ្លាំងណាស់នេះជាអ្វីដែលខ្ញុំគិតថាពលរដ្ឋអាចចូលរួមនិងផ្ដោតលើហើយលទ្ធភាពជាឧបសគ្គដ៏ធំបំផុតមួយដល់ការប្រើប្រាស់ប្រព័ន្ធអ៊ីនធឺណិតនេះតែមានកង្វល់ថា ACP អាចអស់ថវិកានៅឆ្នាំក្រោយនេះជាអ្វីដែលអ្នកស្រី Keenan ថាគេត្រូវតែឆ្លើយតបនិងដោះស្រាយ This program could end in April of 2024. កម្មវិធីនេះអាចបញ្ចប់នៅខែមេសា2024ហើយជាជាងទុកវាឲ្យកើតមានឡើងយើងចាំបាច់ត្រូវប្រាប់មនុស្សនៅគ្រប់ទីកន្លែងហើយជាពិសេសអ្នកតំណាងរបស់យើងនៅគ្រប់សវនាការថានេះជាបញ្ហាដែលត្រូវតែជឿនលឿនទៅមុខរដ្ឋបាលលោក Biden និងអ្នកស្រី Harris ថាការប្រើអ៊ីនធឺណិតល្បឿនលឿនឡើងជាប្រណិតភាពទៀតហើយវាជាការចាំបាច់សម្រាប់ពលរដ្ឋចូលរួមឲ្យបានពេញលេញក្នុងសង្គមសព្វថ្ងៃនេះ